ប្រភេទឡានដែលទីផ្សារនៅតែល្អបើនិយាយពីហាងឆេងវិញគឺនឹងស្គាល់តែម្ដងបងប្អូនទាំងនេះសម្បូរទៅដោយគេជីកលិចទៅស្ដាំក៏គេជីកលិចទៅឆ្វេងក៏គេជីសំខាន់បើនិយាយពីគ្រឿងបន្លាស់វិញគឺសម្បូរហោហៀខ្លាំងមែនតើហើយតម្លៃធូរថ្លៃសមរម្យបងប្អូនទាំងនេះតោះខ្ញុំណែនាំឲ្យបងប្អូនមើលមកគ្រឿងនេះបងប្អូនទាំងនេះណាចាមកគ្រឿងនេះបងប្អូនព្រុស07ពាក់កណ្ដាល full បងប្អូនទាំងគ្នាណាចាខ្ញុំតម្លាក់មកក្តៅតែម្ដងបងប្អូនយើងបំពាក់ជាមួយនឹងគុជហើយស្រេចឯងបងប្អូនយកទៅប្រើទៅចាំបាច់ចាំភ័យខ្លាចថាជិះនៅលើផ្លូវអីចាញ់គេអីអើយបងប្អូនណាអែមខ្លាំងមែនតើណាចានិយាយពីខ្ចៅខ្ចងនិយាយពីផិនភាកវិញអូយបងប្អូនណានេះនៅสนុំតែម្ដងណាអត់មានក្រូមេឡើងវិញទេបងប្អូនចាកាមេរ៉ាជួយចាប់កន្លែងខ្ចៅខ្ចងមកឲ្យបងប្អូនមើលតិចបងប្អូនអានេះបានគេហៅថាប្រភេទឡានสนុំបងប្អូនណាកុំឃើញខ្ចៅខ្ចងថ្មីអានឹងប្រភេទឡានដែលគេក្រូមេឡើងវិញខ្ញុំបញ្ជាក់ជូនបងកន្លែងហ្នឹងចាអញ្ចឹងកុំឃើញវារឿងស្លេកតិចតួចអីបងប្អូនថាឡានស្ទ័រឡានចេះឡានចោអីអត់ទេបងប្អូនទាំងគ្នាបញ្ជាក់ជូនបងប្អូនកន្លែងហ្នឹងចាបើនិយាយពីផ្នែកខាងក្នុងវិញអែមខ្លាំងមែនតើបងប្អូនណាខ្ញុំនិយាយមែនមកគ្រឿងនេះឡានកដាស់ពុនថ្មីមែនថ្មីហ្មងបងប្អូនទាំងគ្នាណាចាប្រភេទឡានមកទឹកមកពីអាមេរិកឯងប៉ុន្តែបើនិយាយពីផិនភាកបើនិយាយពីគុណភាពវិញមកលះជូនបងតែម្ដងនេះបំពាក់ជាមួយនឹងចាកាមេរ៉ាតាប់លោហើយស្រេចកាមេរ៉ាជើង VIP ហើយស្រេចហើយយើងស្របជាមួយនឹងថង់ហើយស្រេចហើយឡានស្លឹកពន្ធថ្មីបែបនេះខ្ញុំរៀបចំឲ្យបងរៀបចំអត់មានកេងប្របាញ់ទេណាបងប្អូនទាំងគ្នាចារៀងនិយាយទៅគឺរៀបចំឲ្យបងប្អូនយកមកទៅប្រើគឺស្រួលតែម្ដងចាយកទៅប្រើគឺមានទំនុកចិត្តនៅក្នុងការប្រើណាបងណាចាមិនមែនចិត្តតែរៀបលំឲ្យបងប្អូនទេណាចាអញ្ចឹងខ្ញុំបញ្ជាក់ជូនបងមកគ្រឿងនេះចាតម្លៃពេញធម្មតា10000ដុល្លារជាងទេបងប្អូនទាំងគ្នាណាចាហើយបើសិនជាបងប្អូនចង់រំលោះវិញអែមបងប្អូនកាន់ត្រឹមតែ4800ឯដកចេញឥឡូវតែម្ដងបងប្អូនទាំងគ្នាអត់សិក្សាអត់ស៊ឺនាំអត់ចុះដល់ទេអត់ឆែកទៅលើប្រព័ន្ធ CPC អត់ជាប់ទៅលើប្រព័ន្ធ CPC ទេការប្រាក់មួយដែលសមរម្យរំលោះបានទាំងអ្នកនៅខេត្តរំលោះបានទាំងអ្នកនៅភ្នំពេញរំលោះបានទាំងអ្នកនៅក្រៅប្រទេសបងប្អូនទាំងគ្នាចង់បានប្រភេទឡានសនំបែបនេះចាអាចមកដល់ជាមួយនឹងវុធីមានលៀបតែផងបាទអរគុណ